អភិបាលខេត្តត្បូងឃ្មុំស្នើពរដ្ឋឈប់ចូលទន្ទ្រានដីព្រៃរបស់រដ្ឋបើគ្មានដីរស់នៅពិតប្រាកដត្រូវរាយការណ៍មកអាជ្ញាធរ KFA គឺជាក្រុមហ៊ុនអចលនទ្រព្យឈានមុខគេនៅកម្ពុជាអាយដាមជាមច័ន្ទសុផាន់អភិបាលនៃគណៈអភិបាលខេត្តត្បូងឃ្មុំនៅថ្ងៃទី7ខែឧសភាឆ្នាំ2024នេះបានលើកឡើងថាដីតំបន់ព្រៃលិចទឹកនៅក្នុងភូមិសាស្ត្រស្រុកខូចឆ្មាត្រូវបានចុះលក្ខណៈជាប្រព័ន្ធជាដីរបស់រដ្ឋហើយសូមប្រជាពលរដ្ឋកុំចូលកាប់ទន្ទ្រានបន្តទៀតបើមិនដូច្នេះទេនឹងបញ្ជូនសំណុំរឿងទៅតុលាការចាត់វិធានការតាមផ្លូវច្បាប់គ្មានការលើកលែងឡើយក្នុងករណីបងប្អូនគ្មានដីពិតប្រាកដសូមរាយការណ៍មករដ្ឋបាលខេត្តនិងរៀបចំដីសម្បទានសង្គមគិច្ចចែកជូនការលើកឡើងបែបនេះក្នុងឱកាសអាយដាមអភិបាលខេត្តដឹកនាំមន្ត្រីសាលាខេត្តមន្ទីរអង្គភាពពាក់ព័ន្ធនិងកម្លាំងចម្រុះបន្តចុះសំណេះសំណាលនាំយកគ្រឿងឧបភោគបរិភោគសម្ភារៈប្រើប្រាស់ព្រមទាំងថវិកាទៅចែកផ្ដល់ជូនកងកម្លាំងចម្រុះដែលកំពុងឈរជើងការពារតំបន់ព្រៃលិចទឹកចំនួន4ទីតាំងក្នុងភូមិសាស្ត្រស្រុកខូចឆ្មាខេត្តត្បូងឃ្មុំអាយដាមអភិបាលខេត្តបានគូបញ្ជាក់ថាកន្លងមករដ្ឋបាលខេត្តអាជ្ញាធរស្រុកមេឃុំមេភូមិបានផ្សព្វផ្សាយជាហូរហែមិនឲ្យមានការកាប់ទន្ទ្រានតំបន់ព្រៃលិចទឹកនេះទេព្រោះវាអាចប្រឈមនឹងផ្លូវច្បាប់ជាពិសេសសូមអ្នកពាក់ព័ន្ធទាំងអស់បន្តផ្សព្វផ្សាយដល់បងប្អូនឲ្យបានដឹងបន្តទៀតដីតំបន់ព្រៃលិចទឹកជាដីសម្បត្តិធម្មជាតិរបស់រដ្ឋជាតំបន់ត្រីពងហើយផលប្រយោជន៍គឺมันមានបានទៅនរណាក្រៅពីបងប្អូនប្រជានេសាទនិងបងប្អូនដែលរស់នៅក្នុងតំបន់នេះទេដូច្នេះសូមបងប្អូនបញ្ឈប់រាល់សកម្មភាពទាំងឡាយណាដែលខុសច្បាប់និងប៉ះពាល់ដល់តំបន់នេះគួរឲ្យដឹងថាក្នុងកិច្ចប្រជុំពេញអង្គគណៈរដ្ឋមន្ត្រីកាលពីថ្ងៃទី15ខែមីនាឆ្នាំ2024សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជាបានណែនាំឲ្យអាជ្ញាធរពាក់ព័ន្ធយកចិត្តទុកដាក់លើការគ្រប់គ្រងនិងការពារធនធានធម្មជាតិជាពិសេសព្រៃឈើដើម្បីកុំឲ្យមានជនឆ្លៀតឱកាសបំផ្លាញធនធានធម្មជាតិបានក្នុងនោះដែរប្រតិភូរបស់ក្រសួងបរិស្ថានបានផ្ដល់ផែនទីកំណត់ដែនអភិរក្សធនធានធម្មជាតិដើម្បីឲ្យមេភូមិមេឃុំត្រូវបញ្ចប់ក្នុងការចេញលិខិតបញ្ជាក់កម្មសិទ្ធិជូនប្រជាពលរដ្ឋណាដែលបានរំលោភដីរបស់រដ្ឋក្នុងតំបន់ការពារធម្មជាតិ The Best Burger មានរសជាតិឆ្ងាញ់ជាងគេនិងមានគ្រប់រសជាតិ